ស្ទើរតែមិនគួរជឿគ្រាន់តែលោកបងជីដាវីតបួសរួចមានពុតបរិស័ទច្រើនលើសការស្មានមកវត្តប្រគិនចង្ហាន់ហើយល្ងាចនេះមានកម្មវិធីពិសេសមួយទៀតភ្នំពេញកាលពីថ្ងៃទី22ខែកក្កដាឆ្នាំ2020កន្លងទៅថ្មីថ្មីនេះតារាចម្រៀងរ៉េបលោកជីដាវីតបានធ្វើឲ្យអ្នកគ្រប់គ្រងមានការភ្ញាក់ផ្អើលនិងស្រឡាញ់ខ្លាំងជាខ្លាំងក្រោយពីឃើញលោកបានសម្រេចចិត្តទៅបួស ចៅគូស្នេហ៍កញ្ញាទេពប្រឹកនៅក្នុងនោះព្រះដេចគុណជីដាវីតមានសង្ឃដីកាថានិងផ្ដាំផ្ញើទៅដល់អ្នកគ្រប់គ្រងផងដែរថានៅពេលដែលបួសជាប្រសង់មុនដំបូងបំផុតនោះគឺខ្ញុំមិនបានអញ្ជើញទៅកាន់បងប្អូនទៀតទេព្រោះដោយសារតែមិនមានបណ្ដាញទំនាក់ទំនងណាមួយដែលយើងអាចតាក់ទងគ្នាបានទៀតទេដូច្នេះហើយខ្ញុំសូម និយាយក្នុងវីដេអូនេះឲ្យអស់តែម្ដងហើយនៅពេលដែលខ្ញុំបានបួសក្រុងស្បងជីវោបាទក្រុងស្បងជីវោជាប្រសង់ហើយនោះខ្ញុំសូមបិទបាទនៅរាល់សេចក្តីស្អប់សេចក្តីឈ្នានីសេចក្តីវិនិច្ឆ័យទាំងឡាយដែលមិនថាជាអ្នកគ្រប់គ្រងឬក៏អ្នកដែលស្អប់ខ្ញុំមិនស្រឡាញ់ខ្ញុំនោះទេខ្ញុំសូមបិទបាទយកនៅភាពទាំងអស់នោះ ហើយក៏សុំជូននៅបនកសលដល់អ្នកទាំងអស់គ្នានោះវិញផងដែរដល់ខ្ញុំសុំអហោសកម្មនៅរឿងរ៉ាវទាំងឡាយទាំងសក្តិស្អប់ទាំងសក្តិឈ្នានីះព្រះដេចគុណមានសង្ឃដីកាបន្ថែមទៀតថាទាំងសក្តិច្រណែនទាំងប៉ុន្មានទាំងពាក្យដែលបងប្អូនធ្លាប់ជាប្រមាថក៏ដោយក៏ខ្ញុំសូមអហោសកម្មដល់បងប្អូនទាំងអស់ហើយ ហើយក៏សូមជូននៅបុណ្យកុសលដែលខ្ញុំបានសាងនេះជូនដល់អ្នកគ្រប់គ្រងនិងអ្នកស្អប់ខ្ញុំទាំងអស់ផងដែរហើយខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងរីករាយទទួលយកកុសលផលបុណ្យដែលខ្ញុំបានសាងជាចុងក្រោយព្រះដេចគុណក៏បានចេញមុខបកស្រាយការពិតបញ្ជាក់ពីមូលហេតុដែលសម្រេចចិត្តទៅបួសដោយសារតែមួយរយៈពេលនេះខ្ញុំត្រូវការភាពស្ងប់ស្ងាត់ ចង់រងាប់អារម្មណ៍ខ្លួនឯងនិងចង់យល់ដឹងពីវិស័យព្រះពុទ្ធសាសនាទើបសម្រេចចិត្តទៅបួសតែម្ដងទៅបាទជុំវិញដេវីតដែលគាត់បានទៅបួសយើងមិនទាន់ដឹងថាតើគាត់ទៅបួសនឹងប្រមាណថ្ងៃប្រមាណខែប្រមាណឆ្នាំនោះទេតែខ្ញុំបានស្ដាប់លោកជ័យរបស់គាត់បានបង្ហាញថាបួសប្រហែលជាមួយខែ បាទបួសប្រហែលជាមួយខែប៉ុន្តែនេះគឺជាដំណឹងផ្លឹកមិនទាន់ផ្លឹកកើណាគឺជាការបង្ហាញរបស់លោកជ័យរបស់គាត់តែប៉ុណ្ណោះហើយនៅក្នុងនេះគឺខ្ញុំនឹងបង្ហាញវីដេអូដែលលោកជ័យគាត់បានបង្ហាញថាបួសប្រហែលវស្សាឬប្រហែលខែអញ្ចឹងណាបាទអញ្ចឹងមានតែរងចាំការបកស្រាយពីសម័យខ្លួនតែប៉ុណ្ណោះបាទក្រោយពីបួសបានប្រហែលថ្ងៃនេះគេសង្កេតឃើញមានករណីដែលទីប្រព្រឹត្តការបាទការនោះបានបង្ហោះសារមួយថា ថ្ងៃនេះព្រះសង្ឃច្រើនអង្គបាននិមន្តមកវត្តលាអាងកង្កែបនិងពុទ្ធបរិស័ទមួយចំនួនធំបានអញ្ជើញមកឬពុកម៉ែបងប្អូនថាថ្ងៃនេះលោកបងជីដាវីតដូចជាបានទេសនាផងណាហើយក៏លោកជ័យលោកតាសប្បាយចិត្តណាស់នៅក្នុងនោះផងដែរមានហ្វេនៗជាច្រើនបានខមមិននិងសរសើរលោកបងជីដាវីតគ្រប់គ្រប់គ្នាដែលទើបតែបួសបានប្រមាណថ្ងៃតែប៉ុណ្ណោះអាចទេសនា បានឲ្យប្រិមិត្តចង់ជ្រាបច្បាស់សូមទទួលស្នេហ៍នៅរូបភាពខាងក្រោមជាមួយនឹងខ្ញុំទាំងអស់គ្នាបាទនិយាយទៅប្រដេចគុណជីដាវីតបួសបានប្រមាណថ្ងៃអាចទេសនាបានហើយនៅក្នុងនេះគឺយើងឃើញអំពីការទេសនារបស់ប្រដេចគុណជីដាវីតក៏មើលទៅគួរឲ្យកោតសរសើរហើយដោយសារតែមានពុទ្ធបរិស័ទចូលរួមនៅក្នុងនោះផងដែរ បាទនេះគឺជាការបង្ហាញពីសមត្ថភាពក៏ដូចជាការបង្ហាញអំពីការស្រឡាញ់បាទពេញចិត្តពីពុទ្ធបរិស័ទផងដែរបាទអញ្ចឹងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជួយ Share និងជួយ Subscribe លោកចំណុចស្តេនអាប់របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលាបាយចិត្តណាស់សុបាយហើយរំភើបនិយាយអីគេថាចេះតែទឹកភ្នែកគេថាសុបាយចិត្តពេកដែលឃើញអនាគតចៅប្រសាដែលសុំមកបោះដើម្បីឲ្យយល់ច្បាស់ពីរឿងព្រះធម៌យល់ច្បាស់ពីរឿងបុណ្យពីរឿងបាបរឿងអាក្រក់រឿងល្អរឿងខ្វស់រឿងទាប
អញ្ចឹងហើយគឺថាសម្រាប់ចិត្តមកពុះសុំពុះមួយខែអញ្ចឹងយើងអាមួយមកពុះនៅវត្តអាងកែបនេះណាដូច្នេះដើម្បីសងគុណមេដាមេដាលោកយាយលោកតាណាហ្នឹងហើយហើយចៅខ្ញុំមកពុះនេះដើម្បីវាបណ្ណនជូនសងគុណមេដាមេដាចៅខ្ញុំពុះនេះចៅខ្ញុំសូមបាន